Elizabeth Becker is an award-winning author and journalist. ស្ថានភាពលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សនៅក្នុងប្រទេសកម្ពុជាកំពុងស្ថិតនៅក្រោមការគំរាមកំហែងហើយសហគមន៍អន្តរជាតិដូចជាសហរដ្ឋអាមេរិកត្រូវតែបង្កើនការជួយដល់ប្រទេសដ៏ក្រីក្រមួយនេះនេះជាការសន្និដ្ឋានរួមរបស់វៀតមិញដែលបានចូលរួមពិភាក្សានៅឯមូនីធី Heritage ក្រុមអ្នកជំនាញដែលបានជួបពិភាក្សាគ្នានៅរដ្ឋធានី Washington នៅថ្ងៃអង្គារនេះបានលើកឡើងពីការគំរាមកំហែងដល់លទ្ធិប្រជាធិបតេយ្យក្នុងប្រទេសកម្ពុជាដោយសារមានការបាញ់សម្លាប់អ្នកវិភាគឯករាជ្យគឺលោកកែមលីការដាក់គុកសកម្មជនសិទ្ធិមនុស្សនិងសមាជិកគណបកប្រឆាំងនិងការបោះឆ្នោតជាតិក្នុងពេលខាងមុខដែលនៅមិនទាន់ច្បាស់លាស់លោកស្រី Elizabeth Becker អ្នកនិពន្ធនិងជាអ្នកសារព័ត៌មានដ៏ល្បីឈ្មោះបានប្រាប់ដល់ក្រុមអ្នកចូលរួមស្ដាប់ថាក្នុងរយៈពេលចុងក្រោយនេះសហរដ្ឋអាមេរិកបានដើរតួនាទីច្រើនជាងពេលមុនៗហើយលោកស្រីស្នើដល់រដ្ឋាភិបាលសហរដ្ឋអាមេរិកឲ្យធ្វើការងារនេះបន្ថែមទៀត There's a dynamic here and I think this is a time a good point and thank you again Heritage for bringing this up for the United States to use its prestige ខ្ញុំគិតថានេះគឺជាពេលវេលាដ៏ល្អសម្រាប់សហរដ្ឋអាមេរិកប្រើប្រាស់ឥទ្ធិពលនិងអំណាចរបស់ខ្លួនដើម្បីដើរតួនាទីសំខាន់គ្រប់គ្រងជួយដល់ការខិតខំប្រឹងប្រែងរបស់ពលរដ្ឋកម្ពុជាក្នុងការនាំយកលទ្ធិប្រជាធិបតេយ្យមកវិញលោក Walter Lohmann នាយកកម្មវិធីនៃមជ្ឈមណ្ឌលសិក្សាកិច្ចការអាស៊ីរបស់មូលនិធិ Heritage យល់ស្របដោយសារតែនយោបាយរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនហាក់លោតចុះលោតឡើងរវាងចិននិងសហរដ្ឋអាមេរិកជាពិសេសលើបញ្ហាសមុទ្រចិនខាងត្បូងដោយទទួលផលប្រយោជន៍ជាច្រើនហើយនៅតែធ្វើបាបពលរដ្ឋខ្លួនឯងដដែលលោកហ៊ុនសែនគឺគ្រាន់តែលេងសើចនឹងយើងទល់នឹងចិនតែប៉ុណ្ណោះគាត់ទទួលបានផលប្រយោជន៍ពីយើងគាត់ទទួលបានផលប្រយោជន៍ពីចិនហើយគាត់នៅបន្តធ្វើអ្វីដែលគាត់ចង់ធ្វើដូច្នេះបើគាត់ចង់ទៅគៀកជាមួយនឹងចិនឲ្យគាត់ទៅទៅវេទិកាពិភាក្សានេះជាផ្នែកមួយនៃការពិនិត្យមើលលើលទ្ធិប្រជាធិបតេយ្យនិងការទទួលខុសត្រូវរបស់អន្តរជាតិបន្ទាប់ពីមានការចុះហត្ថលេខាលើកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសកាលពីថ្ងៃទី23ខែតុលាឆ្នាំ1991ក្នុងរយៈពេល25ឆ្នាំមកនេះកម្ពុជាមិនទាន់បានជឿនលឿនទៅមុខខាងផ្នែកលទ្ធិប្រជាធិបតេយ្យដោយការរំពឹងទុករបស់សហគមន៍អន្តរជាតិទេ We've been involved in Cambodia since the UNTAC យ៉ាងណាក៏ដោយលោក Sam Lahoud នាយករងថ្នាក់តំបន់នៃវិទ្យាស្ថានសាធារណរដ្ឋអាមេរិកបានកត់សម្គាល់ពីការចូលរួមសកម្មភាពផលផុសរបស់យុវជនចំនួនក្រោយលោកបានលើកឡើងពីឧទាហរណ៍ចំនួនពលរដ្ឋដែលចេញមកយ៉ាងច្រើនកុះករដង្ហែបន់សពលោកកែមលីនិងការមកស្វាគមន៍លោកសំរងស៊ីប្រធានគណៈបកប្រឆាំងដែលវិលត្រឡប់ពីការនិរទេសខ្លួនកាលពីឆ្នាំ2013លោកសាមលហូតបានបន្ថែមថា You know seeing that sort of thing gives me continued អ្នកដឹងទេថាពេលមើលឃើញរឿងដូចនេះកើតមានឡើងវាផ្ដល់ឲ្យខ្ញុំនូវការលើកទឹកចិត្តនិងគំនិតដែលថាមានការចាប់អារម្មណ៍ច្រើនក្នុងការចង់ឃើញការផ្លាស់ប្ដូរជាងអ្វីដែលបានកើតមានឡើងនៅក្នុងប្រទេសកម្ពុជាសូមអរគុណជាបឋមខ្ញុំបានលោកឧកំហួតពលរដ្ឋខ្មែរអាមេរិកមកពីទីក្រុង Philadelphia មានក្តីសង្ឃឹមច្រើនលើសភាជាតិសហរដ្ឋអាមេរិកនៅសហរដ្ឋអាមេរិកគេឃើញថាយើងក៏បីពឹងផ្អែកទៅលើខាងសភាច្រើនជាងសភាអាចនឹងនាំលទ្ធផលល្អសម្រាប់ផ្លូវឆ្ងាយចំណែកខាងរដ្ឋបាលវិញវាមានដែល issue ជាច្រើនមានបញ្ហាជាច្រើនដែលគេត្រូវដោះស្រាយដូច្នេះគេពិបាកនឹងចង់ស្មារតីទៅរឿងមួយមួយដូច្នេះក៏គេចង្អុលប្រាប់យើងឲ្យតាក់ទងសកម្មជាមួយសភានៅក្នុងការជួយដោះស្រាយសុខភាពយើងនៅក្នុងផ្លូវវិជ្ជាជីវៈសួរបងសុខភាពអ្នកចូលរួមមួយចំនួនដូចជាលោកព្រំសៅណូរ៉ានៃអង្គការសម្ព័ន្ធមិត្តខ្មែរអាមេរិកមើលឃើញថាការជំរុញដល់លទ្ធិប្រជាធិបតេយ្យក៏ត្រូវមានការឲ្យតម្លៃទៅដល់អ្នកដែលបានបូជាជីវិតដើម្បីទាមទារបបផែននេះដូចជាលោកកែមលីផងដែរលោកស្នើថានៅជារៀងរាល់ថ្ងៃអាទិត្យវេលាម៉ោង7ល្ងាចពលរដ្ឋគួរតែបញ្ចេញសម្លេងតាមរយៈការស៊ីផ្លេម៉ូតូនិងរថយន្តឬផ្លុំកញ្ចែឲ្យបានជាប្រចាំក្នុងរយៈពេល1នាទីអានឹងគឺថាយើងលើកតម្កើងឲ្យកិត្តិយសចំពោះលោកកែមលីពីព្រោះបើយើងមិនធ្វើអញ្ចឹងទេតាមមួយខែពីរខែទៀតយើងភ្លេចលោកកែមលីបាត់ហើយ
Without objection. Samajik sepia mujumnuan urbas harar amrik. Bạn thua sẽ cái đầy priêng, sẽ cái đầy xâm ra chất lệch bởi bí rôi mà phê bởi bấy, đồng bây chùm rối nhà miên ca cổ rộp sật mà nú, nâng lưu cầm phuôn là thiết bởi chia thập vật tay nơi Campuchia, hai cầm phung tài xa ná ai miên nạ đầm nàng riêng chỉ đang rụp tiết cho rùm quảm trọng phòng đại. Rika Pirotini, Washington, nhóm Mạng Cầm Sênh, VOA.